ជនសង្ស័យលះត្រូវបានចាប់ខ្លួនក្នុងករណីបង្កអំពើហិង្សារបួសស្នាមបាទបាទមូលហេតុនេះបានជាបង្កបង្កបង្ករបួសស្នាមដល់ជនរងគ្រោះបានលោកវត្រាបានបរិសុទ្ធជនទៅនេះអាយុ 21មួយឆ្នាំក្នុងភូមិរំចែកគួនសង្កាត់រតនៈក្រុងបាត់ដំបងត្រូវបានក្រុមបង្ការបង្ក្រាបនឹងចាប់ខ្លួនក្នុងករណីបង្កអំពើហិង្សាប្រមួយស្នាមទៅលើជនរងគ្រោះដែលបានប្រតិជាមួយគ្នាកាលពីវេលាម៉ោង 21:00 ថ្ងៃទី 23ខែកក្កដាឆ្នាំ2022យប់ថ្ងៃទី 23វិច្ឆិកាក្រុមចំណុចផ្ទះសំណាក់ទូរស័ព្ទឆក់ក្នុងភូមិសង្កាត់ខាងលើការខេត្តទាំងបាទហើយមន្ត្រីនគរបាលព្រមទាំងកម្រិតសារលោកបានដឹកថាជនសង្ស័យឈ្មោះច័ន្ទពៅរូបនេះបានប្រើកម្រិតកាប់ទៅលើជនរងគ្រោះទាំងឈ្មោះគង់សុភីពីប្រុសអាយុ 23 ឆ្នាំរបួសយ៉ាងធ្ងន់ធ្ងរទេចំនួន 3ជាន់បាទហើយកំពុងសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យក្រោយទទួលពាក្យបណ
chôn song sấy đôi chị bay mọt là mua hạt ấy rồi bạn cột bọc thui đây lô bán sản phẩm bán đi lô cái gì lô cái gì sản phẩm bán đi lô cái gì bán đi lô cái gì bán đi បាទលោកត្រាបានសមត្ថកិច្ចកំពុងកលសាងសំណុំរឿងសាកសួរនឹងដើម្បីបញ្ជូនខ្លួនទៅតុលាការថាដើម្បីតុលាការតាមច្បាប់បោះដាក់ជាមួយនឹងជនរងគ្រោះបាទហើយជួយសង្ស័យរូបនេះបានសារពីថាខ្លួននឹងបានស្គាល់នេះជាមិត្តអ្នកសាក់ស៊ីក្នុងគ្រាខ្លួនតែ5នាក់លើចំណុចតាមឯកខាងលើនោះបាទហើយក៏ទោះសំដីគ្នាហើយខ្លួនអ្នកទៀតនោះកាន់ជើងម្នាក់ពោះទៅវាយលើខ្លួននឹងដៃមុខដៃមាត់ហើយខ្លួនខាងខាងទីក៏រត់ទៅយកកាំបិតបាទជួ
លើពេលដែលបោះចោលក៏សមត្ថកិច្ចក៏តាមចាប់ខ្លួនគេនឹងបានតែម្ដងបាទបាទអរគុណលោកកាលីមិនអាចជឿតងនឹងជនរងគ្រោះបានទេដោយសារជនរងគ្រោះប្រភពប្រាប់តាមម្ដងលេខ8រត់ម្ដងលេខ8ឯកជនបាទអូអញ្ចឹងទេអរគុណលោកកាលីដែលបានរាយការណ៍